ជម្រាបសួរពុកម៉ែបងប្អូនម្ចាស់ចំការចន្ទទីជាទីគោរពបាទថ្ងៃនេះខ្ញុំកំពុងតែនៅទីតាំងបាទវត្តចុងដាស្រុកសន្ទុកបាទខេត្តកំពង់ធំហើយចំការនេះដែរបាទមានអាយុ12 13ឆ្នាំហើយសម្រាប់ចន្ទទីនេះយើងឃើញថាឥឡូវនេះកំពុងតែទុំស្លឹកបាទដោយសារយើងបានបាញ់ជំរុះស្លឹកបាទបាញ់ជំរុះស្លឹកស្ថានភាពចន្ទទីនេះបាទគឺស្លឹកចាស់បាទស្ទើរតែទាំងស្រុងនៃដើមហើយអត់មានពន្លកថ្មីហើយយើងបានបាញ់ជំរុះស្លឹកបាទជើងទី1 Leo 4 គីឡូបាទ Umicali 4 គីឡូបាទហើយយើងបាញ់ចាប់ពីបាញ់ជំរុះស្លឹកមកដល់ពេលនេះបាទគឺរយៈពេលបាន8ថ្ងៃបាទហើយយើងបាញ់នៅក្នុងថ្ងៃទី6បាទខែ10ឆ្នាំ2025ហើយយើងឃើញថាសម្រាប់លទ្ធផលទុំបាទចាប់ផ្ដើមទុំចូលប្រហែលជាបាទខ្ទង់50-60% បាទ50-60% នៃដើមវាចាប់ផ្ដើមទុំស្លឹកដែលបរិវេណនេះគឺទុំស្អាតបាទទុំស្អាតគ្រប់ជ្រុងបាទបងប្អូនអាចមើលនៅជ្រុងផ្សេងនោះបាទគឺថាទុំស្អាតមែនតើបាទទុំស្អាតល្អស្មើបាទហើយសម្រាប់ប្រសិទ្ធភាពថ្នាំបាទគឺយើងចង់បានឲ្យនៅពេលដែលយើងបាញ់ទៅគឺវាទុំបាទស្លឹកចាស់មុនហើយវាចាប់ផ្ដើមលឿងបាទចាប់ផ្ដើមលឿងបន្តិចម្ដងបន្ទាប់មកទើបជ្រុះមកក្រោមបាទនេះជាប្រសិទ្ធភាពថ្នាំដែលល្អហើយជាការជំរុះស្លឹកដ៏ត្រឹមត្រូវបាទគឺនៅពេលដែលវាទុំម្ដងតិចអញ្ចឹងគឺស្លឹកបាទស្លឹកចាស់ដែលយើងត្រូវជំរុះហ្នឹងបាទវាច្បាស់ណាស់វាអាចនៅមានសារធាតុចិញ្ចឹមមួយចំនួននៅក្នុងស្លឹកដែលជាពពួកជីចល័តបាទពពួកជីចល័តគឺវាអាចផ្ទេរពីស្លឹកមកដើមនិងរុញមកពន្លកថ្មីបានតែបើសិនជាបងប្អូនបាទជំរុះស្លឹកលក្ខណៈដាក់ទៅបាទជ្រុះទាំងស្លឹកខៀវបាទបាញ់ទៅឆេះខ្លោចស្លឹកហើយជ្រុះភ្លាមបាទនោះជាការជំរុះស្លឹកមួយបាទដែលយើងចាត់ទុកថាมันគួរធ្វើបែបនោះទេបាទព្រោះនៅពេលដែលយើងបាញ់ជំរុះស្លឹកដែលបាញ់ភ្លាមជ្រុះភ្លាមទាំងស្លឹកខៀវបាទហើយបាញ់ទៅខ្លោចស្លឹកបាទលក្ខណៈខ្លោចហើយជ្រុះបាទគឺវាបាត់បង់នៅសារធាតុចិញ្ចឹមច្រើនដែលវាផ្ទុកនៅនឹងស្លឹកបាទវាមិនអាចផ្ទេរជីចល័តចូលទៅក្នុងដើមវិញរុញទៅពន្លកថ្មីវិញបានទេបាទអញ្ចឹងបងប្អូនធ្វើការជំរុះស្លឹកចន្ទទីបាទគួរតែជ្រើសរើសរូបមន្តឲ្យបានល្អបាទគឺ Leo បាទរបស់ក្រុមហ៊ុនអង្គរ Green បាទ4គីឡូជាមួយនឹង Umicali 4គីឡូអាចបន្ថែមជាមួយនឹងទឹកជំរាប Genmix 1 ដបបាទចំណុះ500 មីលីលីត្រកាន់តែពិសេសហើយនៅពេលដែលយើងបាញ់ទៅគឺចន្ទទីរបស់យើងចាប់ផ្ដើមទុំលឿងបន្តិចម្ដងហើយទើបចាប់ផ្ដើមជ្រុះស្លឹកចុះមកក្រោមនោះពន្លកថ្មីនឹងលាស់មកមានសុខភាពល្អតងថ្លោះបាទមានខ្នែងច្រើនដែលជាខ្នែងមានប្រយោជន៍បាទហើយនៅពេលដែលតងថ្លោះបាទមានខ្នែងមានប្រយោជន៍ច្រើនធ្វើឲ្យចន្ទទីរបស់យើងផ្កាមកមានសុខភាពល្អបាទយើងប្រើជាប់គ្នារាល់ឆ្នាំក៏ចន្ទទីអត់អន់ដើមចន្ទទីយើងអត់ទ្រុឌទ្រោមបាទពីមួយឆ្នាំទៅមួយឆ្នាំផលរបស់យើងបាទនឹងថេរនឹងកើនឡើងបាទពីមួយឆ្នាំទៅមួយឆ្នាំបើសិនបើយើងមានការថែទាំបានដិតដល់ល្អប្រសើរបាទអញ្ចឹងសម្រាប់ចន្ទទីនេះបងប្អូនអាចតាមដានបាទបន្តទៀតបាទនៅវគ្គក្រោយទៀតខ្ញុំនឹងមកផ្តិតនៅទិដ្ឋភាពថាតើប្រហែលថ្ងៃក្រោយវាចាប់ផ្ដើមលាស់បាទហើយប្រហែលថ្ងៃក្រោយវាចាប់ផ្ដើមបែកខ្នែងច្រើនហើយវានឹងចាប់ផ្ដើមផ្កាបាទហើយជាចុងក្រោយសូមអរគុណពុកម៉ែបងប្អូនម្ចាស់ចំការចន្ទទីដែលតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទយើងជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា